Ba ke yot dai jeung hai, jeung khmien dai nau tiet te. Khai Ratanakiri mien ti tang sthat nau phiek ASEAN nei prateh Kampuchea. Kư che khaet muoy dai mien chon chiet dam phiek tich che chran krom ruh nau. បច្ចុប្បន្ននេះជនជាតិដើមភាគតិចកំពុងជួបប្រទះការគំរាមកំហែងយ៉ាងធ្ងន់ធ្ងរជាថ្មីម្ដងទៀតហើយមនុស្សជាច្រើនកំពុងធ្វើដំណើរមកពីតំបន់វាលទំនាបហើយកំពុងរស់នៅជាមួយនឹងសហគមន៍ជនជាតិដើមភាគតិចបុគ្គលអ្នកមានអំណាចនិងអ្នកជំនួញខាងដីធ្លីបានចេញចូលជាញឹកញាប់ហើយបានគំរាមកំហែងឬបង្ខំ ឲ្យអ្នកភូមិគងយុកលុកដីឲ្យពួកគេក្រុមហ៊ុនបានបំផ្លាញព្រៃឈើយើងឈូសពីនេះទៅនោះជាយូរលងមកហើយសហគមន៍ជនជាតិមានជំនឿទៅលើព្រៃអរៈអរៈភ្នំអរៈទឹករៈទាំងនេះមានឥទ្ធិពលទៅលើផ្នែកសុខភាពការរកស៊ីប្រចាំថ្ងៃ នឹងចំណេះដឹងប្រពៃណីរឺរំដីនេះអាចយកត្រាំទឹកឲ្យកូនទើបនឹងកើតងូតសន្លឹកវាដាំទឹកផឹកពេលឈឺសហគមន៍ជនជាតិដើមភាគតិចមានលក្ខណៈសម្បត្តិជាច្រើនខុសពីសហគមន៍វាលទំនាបជាពិសេសក្នុងរបៀបដែលពួកគេប្រើប្រាស់ដីរបស់ពួកគេដីធ្លីនៅក្នុងសហគមន៍ ត្រូវបានប្រើប្រាស់ទៅតាមលក្ខណៈប្រពៃណីប៉ុន្តែមិនមែនសម្រាប់លក់នោះទេខ្ញុំអត់យើងមិនអោយលក់ដីពួកយើងទេដីដែលពួកយើងរស់នៅយើងចង់ដាំដំណាំដាំស្វាយចន្ទីព្រោះតែនិយាយទីណាត់បកមានស្រូវមកពីណាខ្ញុំជាមនុស្សស្រីហើយក្រីក្រកំពុងចែកដីវាតូចតទៅតទៅធម្មតាបានដីណោទៀតវាដីនេះបញ្ហាផ្ទៃកម្មសិទ្ធិដីធ្លីនៅតែបន្តកើតមាន សហគមន៍ជនជាតិដើមភាគតិចជាច្រើនកំពុងទទួលរងនូវផលប៉ះពាល់និងបំផ្លិចបំផ្លាញជនជាតិដើមភាគតិចចង់ឃើញអនាគត